មានការរុះរើច្រើនដែរដើម្បីយកទៅទីទួលមានបាត់ភាពបាទបាទគេได้កងកម្លាំងក៏ដូចជាអាជ្ញាធរជាច្រើនបានសហការគ្នាដើម្បីធ្វើការបាទរុះរើបាទផ្ទះជីវ័តឲ្យរស់នៅក្បែរទីតាំងខាងលើនេះព្រោះនេះឃើញសភាពទឹកនេះបាទហូរខ្លាំងបាទហូរខ្លាំងមែនតើនេះបាទសភាពទឹកនេះបាទឃើញសភាពទឹកគឺហូរខ្លាំងបាទគណៈព្រៃគឺយើងសង្កេតឃើញមកខាងអាជ្ញាធរបាទក៏ដូចជាមន្ត្រីជំនាញលោកចុះមកធ្វើការពិនិត្យមើលទីតាំងខាងលើនេះបាទបាទភូមិនេះភូមិប្រៃថៃបាទភូមិប្រៃថៃសង្កាត់រកាខ្ពស់បាទក្រុងវត្តខ្មៅបាទខេត្តបាទយើងឃើញស្ថានភាពទឹកហ្នឹងគឺទឹកហូរខ្លាំងមែនទេនេះឃើញទឹកនេះបាទយ៉ាងក្មួយខ្មាញ់តែម្ដងនេះបាទយ៉ាងក្មួយខ្មាញ់បាទអញ្ចឹងក៏សូមផ្ដាំផ្ញើដល់បងប្អូនរដ្ឋបាទសូមបង្កើនការប្រុងប្រយ័ត្នផងបាទនៅរស់នៅក្បែរទីតាំងខាងលើនេះបាទបាទជាទស្សនភាពបាទនៅនឹងភូមិប្រៃថៃតែម្ដងមកសកាត់រកាគួរបាទក្រុងតាខ្មៅបាទខេត្តកណ្ដាលបាទផងនៅក្នុងការងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់បាទប្រហែលជាទស្សនភាពដែរនៅក្នុងការងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់នេះបាទហើយឃើញដីប្រហែលឃើញជាក់ស្ដែងដីគឺថាបាទបានប្រេះបាទស្រុតបាទហើយគឺផ្ទះមួយចំនួនហ្នឹងក៏មានការបាក់បែកដែរនេះបាទហើយឃើញស្ថានភាពទឹកក៏ដូចជានៅតែហូរយ៉ាងខ្មួលខ្មាញ់ដែរបាទហើយទីតាំងសុបច្ចៈគឺស្ថិតនៅភូមិប្រៃថៃបាទសង្កាត់រកាខ្ពស់បាទក្រុងវត្តខ្មៅបាទខេត្តកណ្ដាលមនីរសៀលបាទថ្ងៃទីបាទ17បាទខែមករាបាទឆ្នាំ2022បាទនៅម្ដុំចិត្តនឹងស្ពានហើយស្ពានលេខ4បាទស្ពានលេខ4តាមបណ្ដោយផ្លូវលេខ21ហ្នឹងតែម្ដងបាទបាទចឹងសូមជួយ share ម្នាក់មួយផងបាទឃើញថ្ងៃនេះឃើញថាបាទខាងកម្លាំងសមត្ថកិច្ចក៏ដូចជាបាទអាជ្ញាធរឃើញថាបាទចុះមកធ្វើការជួយប្រជាពលរដ្ឋនៅរសៀលនេះបាទយ៉ាងច្រើនមែនតើបាទហើយឃើញស្ថានភាពប្រមិតដីនោះគឺបាក់ផ្ទះប្រជាពលរដ្ឋមួយចំនួនក៏បាទរងការខូចខាតបាទដូចជាអស់ជាច្រើនណាស់ព្រមបាទហើយប្រែកនេះហើយប្រែកថៃបាទភូមិប្រែកថៃបាទសង្កាត់រកាខ្ពស់បាទក្រុងវត្តខ្មៅបាទខេត្តកណ្ដាលបាទនេះរសៀលថ្ងៃទីបាទ17បាទខែមករាបាទឆ្នាំ2023បាទបាទនៅចិត្តនឹងស្ពានបាទលេខ4ដែរនៅស្ពានចិត្តនឹងស្ពានលេខ4ដែរបាទតាមឲ្យនឹងផ្លូវលេខ21បាទស្ពានលេខ4បាទម្ដងហ្នឹងបាទអញ្ចឹងសូមមកជួយ share បន្តផងបាទភូមិនេះភូមិប្រៃថៃបាទភូមិប្រៃថៃហើយការពីម្សិលមិញក្រុមការងារ Post New ក៏បានផ្សាយជាម្ដងដែរការពីម្សិលមិញឥឡូវក្រុមការងារខ្ញុំធ្វើដំណើរមកប្រតិភិបផ្សាយផ្ទាល់នៅរសៀលថ្ងៃទី17ខែមករាឆ្នាំ2023នេះប្រិយបានដឹងបន្ថែមទៀតបាទយើងសង្កេតឃើញថាកម្លាំងបាទអាជ្ញាធរបាទក៏ដូចជាបាទប្រជាពលរដ្ឋហ្នឹងឃើញថាកំពុងតែធ្វើការរុះរើផ្ទះប្រជាពលរដ្ឋដែលរស់នៅក្បែរតាមម្ដុំភូមិប្រៃថៃនេះតែម្ដងនេះបាទដែលទីតាំងកន្លែងទឹកហូរខ្លាំងនេះបាទបាននៅម្ដុំនឹងចិត្តនឹងស្ពាននេះបាទស្ពានលេខ4បាទស្ពានលេខ4តាមបណ្ដោយផ្លូវលេខ21បាទភូមិនេះភូមិប្រៃថៃបាទសង្កាត់រកាខ្ពស់បាទក្រុងតាខ្មៅបាទខេត្តកណ្ដាលបាទនេះរសៀលថ្ងៃទីបាទ17បាទខែមករាឆ្នាំ2023ដែលក្រុមការងារ Post New កំពុងធ្វើការផ្សាយផ្ទាល់បាទអញ្ចឹងក៏សូមផ្ដាំផ្ញើដល់បងប្អូនរដ្ឋសូមបង្កើនការប្រុងប្រយ័ត្នផងបាទអ្នករស់នៅតាមដងព្រែកខាងលើនេះបាទទីតាំងសុបច្ចៈគឺទៅតាមបណ្ដោយផ្លូវលេខបាទក្បែរនឹងស្ពានបាទស្ពានលេខ4បាទស្ពានលេខ4តាមបណ្ដោយផ្លូវលេខ21ហ្នឹងភូមិហ្នឹងភូមិប្រែកបាទប្រែកថៃបាទសង្កាត់រកាខ្ពស់បាទក្រុងតាខ្មៅបាទខេត្តកណ្ដាលបាទនេះរសៀលថ្ងៃទីបាទ17បាទខែមករាឆ្នាំ2023បាទយើងឃើញថាបាទនៅចិត្តប្រិមិត្តឃើញបាទដីគឺមានការបាក់តែម្ដងនេះបាទផ្ទះប្រជាពលរដ្ឋក៏រងការខូចខាតជាច្រើនដែរបាទ
bây giờ sàn thiệp tắcประมาณเรียงบ่าในนึงคือแต่โฮดิครั้งประมาณนี้เคยมาอยากขบวนขมันไหนบ่าบ้านนักบายในจอบในสเปียนเล็กบ้วนบ่าตามาได้เพลย์เล็กแบบไฟมุ้ยแบบทัดได้พุ่มไปไทยบ่าสังกัดรากาพวกบ่ากรองบ่าตะไคร้บ่ากระดาบ้านนี้เราเสียบ่าทั้งไงตีบ่าดับปรับเปิลบ่าใครแมกกระดาชนะปีปอนมาไฟใบบ่าแล้วสเกิดกันตาทั้งไงนี่คือตั้งยาทอกับโพสักนาจะมุ้ยจะรอดดับใบคือกระไรนักล่าคือรู้เรื่องเตี้ยแต่มาน้องไอ้เปียกล่าก็คือมันคือจะกะบะแต่มาน้องนี่บ่ากะบะบ่าเลี้ยมาบ่าไอ้ได้ก็เป็นการสดได้บ่าบากใบนั่นมาดมสเปียนเล็กบ้วนบ่าจะสเปียนเล็กบ้วนตามมาได้เพลย์เล็กแบบไฟมุ้ยได้บ่าพุ่มไปได้บ่าสังกัดรากาพวกบ่ากรองตะไคร้บ่าใครกระดาบ่านี่เราเสียทั้งไงตีบ่าบาไทยตีดอกปรำเปิลบาใครแม่กระบาชนำปีปอนบาไฟใบบ่าแล้วเคยตาเตี้ยบาชีวรอดบามวยจุ่มนุ่นเป็นการรู้เรือบ่าจิตชานะเราไม่เคยจัดสายเลยบ่าของพงการรู้เรือบากระบายดองบ่าเปรย์บ่าขังเลยดิบ่าบ่าจังส้มช่วยแซ่บ่าต่อพังบ่าไอ้เยอะเคยทานเพียบแล้วมั้งนี่บ่าคือได้มีการบะแต่มาเลยบ่าบะแต่มาเนาะจับชิวร้อนกับมวยจุ่มนุ่นกับร้องการคุกคามได้นี่บ่ามีการบะได้ไอ้การปีศาจไม่กลางกลางไอ้พอสนิวกับบามไซจะเลือกทีมมวยการปีศาจไม่มาดองได้แล้วกลางกลางไอ้หมอบไซเนอร์เซียลบัดไงที่ดับปรำเปิลใครแมกกระดาชนะปีปอนไฟได้เพิ่มมาไฟใบนี้บ่าดับใบมันดังปอนเป็นปัตไทม์ที่บ่าบ่าประมาณเคยจัดสายเนี่ยมีการบะแต่มาแล้วบ่าบ่าได้คือบะแบบเตียบชิวร้อนแล้วก็มีการสดได้เละได้แบบนี้มาแล้วจบหนึ่งมาดมสเปียนเล็กสเปียนเล็กบ้วนมาตามมาได้เพลย์เล็กกับไผ่มวยภูมิประเทศไทยมาสังกัดรากาพวกบากรองตะไคร้บาใครกระดาบานี่เราเสียไงตีดอกปรำเปิลบาใครแม่กระดาชนะพี่ปอนไผ่ใบมาแต่ยังเคยสัมพันธ์เพียบตักประมาณว่าคือตามมีการโฮบาคลางไหนประมาณนี้บกมาเลือขังเลือแต่มาดองมาเลยเคยทาบัชีบรอดก็โดยเชียร์ญาทอเคยทาสากานี่บ้านใบที่การรูปบ่ารูปเตี้ยได้นักใบตามดองไปทางเลือที่ตายมาดองบ่าเคยนี่รัสเซียนี่บ่าจังโซมาช่วยแซ่มาเนี่ยไว้พ่อบ่าเคยทากอกำลังก็โดยเชียร์บัชีบรอดบ่าจีชราอันกับปงไตสากาในประเทศคือการบ่ารูเรือบ่าเตี้ยประชีพรอดได้รูนตามดองไปขังเรือที่ไตมาดองบ่าที่ตั้งสมัชเชคือทันในภูมิไปไทยบ่าสังกัดรากาพวกบ่ากรองตะไคร้บ่าใครกระดาบ่านี่เราเสียไงตีดอกปรำเปิลบ่าใครแม่กระดาชนะปีปอนมาไฟใบบ่ามาจะโซมาช่วยแซ่มาเนี่ยไว้พร้อมกันบ่าบ่าพุ่มนี่กับพุ่มประเทศไทยบ่าพุ่มประเทศไทยสังกัดรากาพวกบ่ากรองตะไคร้บ่าใครกระดาบ่าจังกระทรวงประดำยาดอลบององค์รอดว่าจีบแซ่ได้รวนเฮอไปที่ตั้งกันเลยได้โซ่มาการประวัติทั้งบ่าประมาณเคยจัดได้เนี่ยบ่าคือมีใดคือมีไอ้เป็นการแปรบ่าเตี้ยให้นั่งบ่าที่ตั้งคือในบ่าจัดหนังเสียนเล็กบ้วนประมาณกว่าจัดหนังเสียนเล็กบ้วนตามมาได้เพลย์เล็กมาไฟมวยตามมาแล้วบ่าจังโซ่มาช่วยแซ่มาต่อพังบ่าเลยสเก็ตทางไงนั่นเคยได้บัชีบรอดก็โดยเชี่ยญาทอได้มาจบบ่าช่วยบัชีบรอดบัจิจราร์บ่าเคยได้รูเรือเตี้ยบ่าไปดองตึงดองไปขังเรือนี่บ่าบ่าที่ตั้งสมัชเชคือทัดในภูมิประเทศไทยบ่าสกัดรากาพวกบ่ากรองตะไคร้บ่าใครกระดามันนี่เสียบ่าไงตีบ่าดับปรำเปิลบ่าใครแม่กระดามาชนะปีปอนไฟใบบ่า บ
បាទសូមបញ្ជាក់ទីតាំងគឺនៅម្ដុំចិត្តនឹងស្ពានលេខ4មកតាមបណ្ដោយផ្លូវលេខ21បាទស្ថិតនៅក្នុងទឹកដីសង្កាត់រកាគួរបាទក្រុងតាខ្មៅបាទខេត្តកណ្ដាលបាទនេះរសៀលថ្ងៃទី7 ខែមករាឆ្នាំ2023បាទដែលក្រុមការងារ Post New កំពុងតែធ្វើការផ្សាយផ្ទាល់បាទយើងសង្កេតឃើញថាបាទផ្ទះប្រជាពលរដ្ឋបាទមួយចំនួនថ្ងៃនេះឃើញថាមានការរុះរើដែរបាទនៅទីតាំងព្រែកជាប់ព្រែកខាងលើនេះបាទឥឡូវក្រុមការងារធ្វើដំណើរទៅខាងក្នុងបន្តិចបាទទៅមើលខាងក្នុងបន្តិចបាទបាទប្រិយមិត្តឥឡូវក្រុមការងារបានចូលមកខាងក្នុងភូមិបន្តិចបាទបាទនិតិធភាពបាទប្រិយមិត្តមកឃើញបាទបងតាំងនៅរហូតខ្លាំងដែរបងនៅខ្លាំងមកអូចឹងផ្ទះខាងនោះបាក់ទៅហ្មងធ្លាក់ទៅថាម៉េចទៅធ្លាក់ទៅហ្មងបងបាទអូបាទអានេះស្រកញ៉ាណាមកឥឡូវមកអូផ្ទះនោះផ្ទះដែលបាក់ហ្នឹងអូផ្ទះហ្នឹងអូហ្នឹងហើយអូផ្ទះបានហ្នឹងបាទប្រិយមិត្តនេះផ្ទះដែលការពីម្សិលមិញខាងមុខដែលខ្ញុំកំពុងកាត់ឈរនេះគឺបាក់ការពីម្សិលមិញធ្លាក់បាទធ្លាក់ចូលទៅខាងហ្នឹងធ្លាក់ចូលហ្នឹងបាទអូប្រិយមិត្តនេះផ្ទះខាងបាទការបាក់ពីម្សិលមិញបាទធ្លាក់ចូលទៅខាងក្នុងបាទដងបាទព្រែកហ្នឹងបាទទីតាំងសូមបញ្ជាក់គឺស្ថិតនៅភូមិព្រែកថៃបាទសង្កាត់រកាខ្ពស់បាទក្រុងតាខ្មៅបាទខេត្តកណ្ដាលបាទអូប្រិយមិត្តឃើញដីប្រិយមិត្តអូស្ទាក់ដីមកទៀត